សូមបងប្អូនជួយចុច Subscribe និងសញ្ញារូបកណ្ដឹងនៅលើ Channel Server ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃសូមអរគុណបាទសូមស្វាគមន៍ប្រិយមិត្តនៅក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទពេលនេះយើងមកតាមដាននូវព័ត៌មានថ្មីមួយទៀតហើយបាទព័ត៌មាននោះគឺមានចំណងជើងថាសង្គ្រាមកាន់តែក្តៅឡើងក្តៅឡើងហើយនៅទីបំផុតលោកផែងវណ្ណៈសម្រាប់រកពាក្យមេធាវីដើម្បីប្តឹងវាយបកទៅបកគលពីរូបវិញពីបាត់ចុចចុចចុចបាទចង់ដឹងថាយ៉ាងណាយើងទៅតាមដានទាំងអស់គ្នាបាទរឿងកាន់តែក្តៅឡើងក្តៅឡើងហើយបាទសូមរំលឹកឡើងវិញបន្តិចកាលពីពេលថ្មីថ្មីនេះពាក្យបណ្ដឹងរបស់អង្គភាពព័ត៌មាន Fresh News តាមរយៈមេធាវីបានចូលទៅដល់សាលាដំបងរាជធានីភ្នំពេញហើយគឺដើម្បីប្តឹងលោកផែងវណ្ណៈពីបទបរិការបរិហាគេជាសាធារណៈបន្ទាប់ពីជននេះបានចោទប្រកាន់អង្គភាពសារព័ត៌មាន Fresh News ដោយមិនមានមូលដ្ឋានច្បាស់លាស់នៅក្នុងពាក្យបណ្ដឹងនេះអង្គភាពព័ត៌មាន Fresh News ក៏បានស្នើសុំទៅដល់ស្ថាប័នតុលាការចាត់វិធានការទៅតាមផ្លូវច្បាប់ឲ្យមើលម៉ាត់បំផុតដើម្បីជួយរកយុត្តិធម៌សម្រាប់អង្គភាពរងគ្រោះពាក់ព័ន្ធទៅនឹងការបរិហាគេជាសាធារណៈនេះហើយអង្គភាពព័ត៌មាន Fresh News ក៏សូមស្នើសុំទាមទារសំណងជំងឺចិត្តចំនួន $500,000សហរដ្ឋអាមេរិកដើម្បីប៉ះប៉ូវនឹងការខូចខាតកិត្តិយសដ៏ធ្ងន់ធ្ងរមួយនេះដែលបង្កឡើងដោយជននេះហើយសំណងទាំងអស់នឹងប្រគល់ជូនមន្ទីរពេទ្យគុណពបុប្ផាទាំងអស់តែម្ដងការសម្រេចដាក់ពាក្យបណ្ដឹងរបស់អង្គភាពព័ត៌មាន Fresh News បានធ្វើឡើងបន្ទាប់ពីលោកផែងវណ្ណៈដែលកំពុងតែមានមោទនភាពនឹងការប្រើប្រាស់បណ្ដាញសង្គម Facebook នោះបានឡាយវីដេអូមួយបរិហារចំចំមកលើអង្គភាពព័ត៌មាន Fresh News ថាផ្សព្វផ្សាយតែព័ត៌មានដែលបានលុយតែប៉ុណ្ណោះនិងផលប្រយោជន៍លោកផែងវណ្ណៈក៏បានប្រមាថមកលើសារព័ត៌មាន Fresh News យ៉ាងដូច្នេះថាអា Fresh News គេបន្តទៀតអូគេអាលឺតហើយអាលឺតទៀតតែប្រជាជនមានទឹកផ្នែកទឹកសំបោរមិនដែលឃើញ Fresh News ផ្សាយទេ Fresh News គេផ្សាយតែរឿងណាដែលមានលុយទេមានលុយទៅគេផ្សាយកន្លែងណាដែលមានផលប្រយោជន៍ទៅគេផ្សាយរឿងប្រជាជនទឹកផ្នែកទឹកសំបោររហេមរហាមទៅរក Fresh News គឺ Fresh News អត់ជួយទេមុននឹងឈានទៅដល់ការពាក្យបណ្ដឹងលោកផៃវណ្ណៈពីបាត់បរិហាគេដោយទាមទារសំណងជំងឺចិត្ត $500,000នេះអង្គភាព Fresh News ក៏បានអង្គភាពព័ត៌មាន Fresh News បានបណ្ដឹងមួយទៀតរបស់លោកពេជ្រស្រស់លោកសម្រេចដាក់ពាក្យបណ្ដឹងលោកផៃវណ្ណៈអ្នកលេង Facebook នេះតែម្ដងសកម្មម្នាក់ទៅកាន់អង្គភាពប្រឆាំងអំពើពុករលួយដែលហៅកាត់ថា ACU នៅថ្ងៃទី28ខែមីនាឆ្នាំ2019ស្អែកនេះដើម្បីសូមឲ្យស៊ើបអង្កេតពាក់ព័ន្ធទៅនឹងថវិកា$5,000ដែលយកទៅចូលបុណ្យសពកញ្ញាដុំរីដាលោកពេជ្រស្រស់ក៏បានបង្ហាញការសង្ស័យចំពោះសកម្មភាពរបស់លោកផែងវណ្ណៈដែលនាំយកថវិកាពីម្ចាស់រថយន្តបង្កហេតុនៅក្នុងគ្រោះថ្នាក់ចរាចរណ៍បង្កឲ្យនិស្សិតឆ្នើមម្នាក់បានស្លាប់ទៅចូលបុណ្យជំនួសជនល្មើសគ្រាដែលក្រុមគ្រួសារជនរងគ្រោះកំពុងតែចង់ឃើញជនបង្កប៉ិតប្រកាសទៅសុំទោសនិងគោរពវិញ្ញាណក្ខន្ធសពដោយផ្ទាល់ដោយមិនចង់ឃើញតែលុយចូលបុណ្យនោះទេសូមបញ្ជាក់ថាលោក Chen Gage ជនដែលចេញមកទទួលខុសត្រូវទៅលើហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍ដែលបើករថយន្តបុកសម្លាប់និស្សិតនោះនៅផារ៉ាហ្គុននៅព្រឹកថ្ងៃទី27ខែមីនាឆ្នាំ2019នេះក៏បានផ្ដល់ថវិកាប្រមាណជា$5,000សហរដ្ឋអាមេរិកតាមរយៈលោកផៃវណ្ណៈដើម្បីទៅចូលបុណ្យសពកញ្ញាដុំរីដានៅគេហដ្ឋានរបស់សពនៅក្នុងភូមិកំពង់ដំរីឃុំប្រៃតមាក់ស្រុកខ្សាច់កណ្ដាលខេត្តកណ្ដាល
រីឯមួយទៀតគឺបណ្ដឹងរបស់លោកខាន់សុផលផងដែរយ៉ាងណាមិញយោងទៅតាម Facebook របស់លោកផៃវណ្ណៈដែលមុននេះបន្តិចបានលើកឡើងថាថ្ងៃនេះខ្ញុំបានសម្រេចចិត្តរកមេធាវីដើម្បីការពារបណ្ដឹងទៅតាមផ្លូវច្បាប់ផងនិងដើម្បីប្តឹងបកទៅទេសរដ្ឋមន្ត្រីពេជ្រស្រស់ពីបទបង្កាច់គេឈ្មោះនិងប្តឹងទៅនាយអង្គភាព Fresh New ពីបទសំគំនិតមូលបង្កាច់គេនិងបរិហាគេជាសាធារណៈគ្មានច្បាប់ចែងអំពីការទទួលប្រាក់បញ្ញើទៅចូលបុណ្យសពនោះទេបាទដូច្នេះការចោទប្រកាន់ទាំងឡាយខ្ញុំសូមទាត់ចោលទាំងអស់ចំពោះលោកខាន់សុវណ្ណដែលបានប្តឹងខ្ញុំដែរនោះខ្ញុំមិនទាន់ប្តឹងតបទេដោយខ្ញុំគោរពការណែនាំរបស់សម្តេចតេជោហ៊ុនសែនដែលមិនអោយអ្នកលេង Facebook ឆ្លោះគ្នាបាទនេះគឺជាការបកស្រាយរបស់លោកផៃវណ្ណៈពាក់ព័ន្ធជាមួយនឹងអង្គភាព Fresh New ហើយនឹងលោកឯកឧត្តមពេជ្រស្រស់បាទគឺគាត់បានដាក់ពាក្យបណ្ដឹងទៅវិញហើយបន្ទាប់ពីអង្គភាព Fresh New បានប្តឹងគាត់ទៅកាន់តុលាការហើយលោកខាន់សវណ្ណនោះក៏មកប្តឹងពីក្រោយមួយទៀតបាទគឺរឿងយូរណាស់មកហើយតែគាត់ទើបតែប្តឹងគឺមិនដឹងថាប្តឹងរឿងអ្វីដែរព្រោះអីគាត់ធ្លាប់ជួបគ្នាពីមុនដែរបាទនៅពេលនេះគឺប្តឹងបណ្ដឹង3ទៅលោកផៃវណ្ណៈលោកផៃវណ្ណៈក៏ទៅតែរកមេធាវីដើម្បីជួយការពារក្តីនិងប្តឹងបកទៅបុគ្គល2នាក់គឺអង្គភាព Fresh New និងលោកពេជ្រស្រស់ផងដែរបាទនៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទនេះត្រឹមប៉ុណ្ណេះបាទសូមអរគុណប្រិយមិត្តដែលតាមដានអត្ថបទនេះពីដើមដល់ចប់បាទក៏សូមបង្វែរអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដាននៅព័ត៌មានទី2វិញម្ដងដែលជាព័ត៌មានបន្តបាទព័ត៌មានទី2គឺមានចំណងជើងថាស្លាប់ទៀតហើយលោកអើយបុរសម្នាក់បានបាត់បង់ជីវិតនៅនឹងកន្លែងកើតហេតុដោយសារតែចុចចុចចុចបាទចង់ដឹងថាយ៉ាងណាយើងទៅតាមដានទាំងអស់គ្នាជាបន្តទៀតនៅក្នុងប្រទេសកម្ពុជាបញ្ហាដែលធ្វើឲ្យមានមនុស្សស្លាប់ជារៀងរាល់ថ្ងៃនោះគឺដោយសារតែគ្រោះថ្នាក់ចរាចរណ៍ដោយមានមនុស្សស្លាប់តិចបំផុតគឺ6ទៅ7នាក់នៅក្នុងមួយថ្ងៃដែលស្លាប់ដោយសារតែគ្រោះថ្នាក់ចរាចរណ៍ដែលបង្កឡើងដោយអ្នកមិនគោរពច្បាប់ចរាចរណ៍បើកបរនៅក្នុងល្បឿនលឿនបើកបរនៅក្នុងស្ថានភាពស្រវឹងបើកបរប្រហើនមិនចេះអធ្យាស្រ័យឲ្យគ្នាចង់ឈ្នះចង់ចាញ់ជាពិសេសគឺរថយន្តធំធំដែលដាក់អីវ៉ាន់លើសទម្ងន់ដែលជាហេតុបង្កឲ្យដាច់ហ្វ្រាំងបុកគេឯងស្លាប់ជារឿយៗហើយថ្ងៃនេះគឺមានមនុស្សស្លាប់ម្នាក់ទៀតហើយដោយសារតែគ្រោះថ្នាក់ចរាចរណ៍ដោយបុកបុរសម្នាក់ដែលត្រូវបានគេស្គាល់ដោយមានកាណី Facebook ឈ្មោះថាស្ដេចខ្មោចស្រុកអូរ៉ាំងអើក៏បានជិះម៉ូតូម៉ាក MD នៅក្នុងល្បឿនយ៉ាងលឿនរហូតក៏ជ្រុលទៅបុកខឿនផ្លូវដួលបោកក្បាលស្លាប់ភ្លាមភ្លាមតែម្ដងហេតុការណ៍នេះផងដែរគឺត្រូវបានកើតឡើងកាលពីវេលាម៉ោង11:10ថ្ងៃត្រង់ទី1ខែមិថុនាឆ្នាំ2019នេះនៅលើផ្លូវបុរីអង្គរក្រុង2ភូមិបឹងរាំងសង្កាត់ទួលសង្កែ2ខណ្ឌឫស្សីកែវរាជធានីភ្នំពេញបើតាមការឲ្យដឹងអំពីអ្នកនៅកន្លែងកើតហេតុបានឲ្យដឹងថាជនរងគ្រោះដែលស្លាប់បាត់បង់ជីវិតនោះមានឈ្មោះថាខុនសុខៀងភេទប្រុសដែលមានអាយុ20ឆ្នាំមុខរបរជាកម្មករក្រុមហ៊ុនលក់គ្រឿងបន្លាស់រថយន្តមានស្រុកកំណើតនៅភូមិលេខ5ឃុំកងជ័យស្រុកអូរាំងអូវខេត្តកំពង់ចាមក្នុងនោះផងដែរគេឃើញជនរងគ្រោះជិះម៉ូតូតែម្នាក់ឯងគត់ដោយម៉ូតូគាត់ម៉ាក MD ពណ៌ក្រហមគ្មានស្លាកលេខ លុះមកដល់បណ្ដោយផ្លូវបុរីអង្គរនៅក្នុងទិសដៅពីជើងទៅត្បូងដែលគាត់បានបើកបរនៅក្នុងល្បឿនយ៉ាងលឿនលុះដល់ចំណុចកើតហេតុស្រាប់តែគាត់រេចង្កូតទៅបុកនឹងខឿនចែកត្រង់ផ្លូវបោកក្បាលស្លាប់ភ្លាមៗយ៉ាងអណោចអធមតែម្ដងនៅពេលដែលកើតហេតុនេះបានកើតឡើងរួចមកស
មត្ថកិច្ចនគរបាលមូលដ្ឋានសហការជាមួយនឹងនគរបាលចរាចរណ៍ក្រុងក៏បាននាំគ្នាចុះទៅដើម្បីធ្វើការវាស់វែងនិងពិនិត្យទីតាំងនៅកន្លែងកើតហេតុបន្ទាប់មកក៏បាននាំយកម៉ូតូជនរងគ្រោះទៅរក្សាទុកដើម្បីទុកឲ្យសាច់ញាតិនិងបងប្អូនរបស់គាត់មកជួបវិញនិងប្រគល់សាកសពជូនទៅកាន់ក្រុមគ្រួសារជនរងគ្រោះដើម្បីធ្វើបុណ្យទៅតាមប្រពៃណីបាននេះគឺជាគ្រោះថ្នាក់ចរាចរណ៍មួយទៀតហើយដែលគាត់បានជិះម៉ូតូរេបចង្កូតទៅបុកនឹងខឿនផ្លូវដោយខ្លួនឯងមិនមានអ្នកណាប៉ះពាល់គាត់នោះទេបាទធ្វើឲ្យស្លាប់បាត់បង់ជីវិតភ្លាមៗនៅកន្លែងកើតហេតុតែម្ដងបាទនេះគឺដោយសារតែគាត់បានជិះលឿនហួសហេតុពេកដែរបាទនៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទទាំង3នេះបាទអត្ថបទទាំង2នេះត្រឹមប៉ុណ្ណេះបាទក៏សូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតមកដល់ចប់ផងដែរបាទបើសិនជាខ្ញុំបាទមានកំហុសខុសឆ្គងត្រង់ណាក៏សូមខន្តីអភ័យទោសមកដល់ខ្ញុំបាទផងដែរបាទសូមអរគុណសូមគោរពលាជួបគ្នានៅវីដេអូក្រោយ។